េចទស្សរតសាយរាជនៅនគរបញ្ចាបុរីឃើញថាបាននៅសេចក្តីសុខសានជាទីបំផុតដោយបុណ្យបារមីដែលបានសាងគឺអង្គព្រះរាជានេះហើយព្រះវស្សាបានកន្លប់ផុតទៅដែលអង្គយើងជាស្ដេចផែនដីក៏ប៉ុន្តែអ្វីគ្រប់យ៉ាងទាំងអស់គឺដោយសារតែអគ្គមហេសីបានចូលទីសវណ្ណគតទៅបន្សល់ទុកនៅព្រះរាជបុត្រីគឺមានសម្រស់ដ៏ស្រស់ស្អាតណាស់ក៏ប៉ុន្តែថ្មនៅតែហើយពុំទាន់ឃើញព្រះរាជបុត្រីឡើងគល់ដល់អង្គយើងសោះថ្ងៃនេះត្រូវមានរឿងប្រជុំនៅឯរោងចំណុំផងអស់រោងចាំមើលបន្តិចមើលបត្រីបៃតាការទៅព្រះបៃតានេះគឺជាការប្រពៃសម្រាប់របត់ដែលមកបង្គំគាល់ដល់ព្រះបៃតាក៏ប៉ុន្តែយ៉ាងណានោះថ្ងៃនេះបៃតាត្រូវមានភារកិច្ចនៅឯរោងជំនុំម្លោះហើយបុតមកថ្វាយបង្គំដល់ព្រះបៃតាតាមានបំណងអ្វីមែនទេក្រាបទៅព្រះបៃតាខ្ញុំម្ចាស់ឡើងបង្គំគាត់ដល់ព្រះបៃតាថ្ងៃនេះគឺខ្ញុំម្ចាស់មានរឿងមួយចង់ទៅថ្វាយនៅព្រះប៉ាម្ចាស់នេះរួចចង់មានរឿងអ្វីបុតឆាប់មានព្រះសវណ្ណីមកកាន់នេះព្រះបៃតាមកចុះមានរឿងអ្វីមែនទេបុតខ្ញុំម្ចាស់ចង់ទូថ្វាយនោះចាប់តាំងពីព្រះមាតាទ្រង់ចូលទីមកុដដែរជាច្រើនឆ្នាំមកហើយខ្ញុំម្ចាស់មិនដែលស្រេចយាងចេញទៅខាងក្រៅទេអញ្ចឹងហើយថ្ងៃនេះខ្ញុំម្ចាស់គិតថាចង់សុំការអនុញ្ញាតអំពីត្រង់ស្រេចយាងទៅចាំទីព្រះឲ្យបានមួយថ្ងៃណាប្របោអោះបុត្រីបៃតាបៃតាយល់ហើយចាប់តាំងតែពីពេញព្រះវេលាកាលណាមកបុត្រីពុកតាបានឃ្លាតចាកចេញអំពីបរិយដំណាក់ទៅកំសាន្តលេងនៅឯណានោះទេដោយសារតែព្រះបៃតាមានការព្រួយបារម្ភដល់របត់ណាស់មឡោះហើយណាបុត្រណាចូលនៅកំសាន្តលេងនៅចិត្តនេះបានហើយកុំឡើចេញទៅក្រៅឯទឹកដីបរិយមហានគរអី
មិនបានទេណាបុត្រណាបិតាមិនអនុញ្ញាតឲ្យបុត្រយាងទៅណាជាដាច់ខាតណាបុត្រព្រះបិតាក៏ប៉ុន្តែនៅក្នុងបរមរាជវាំងនេះទីសួនឧសៀនខ្ញុំម្ចាស់បានកុញកូនជារៀងរាល់ថ្ងៃហើយនៅឡាយតែទីប្រៃខ្ញុំម្ចាស់មិនដាច់យាងចេញទីអញ្ចឹងហើយថ្ងៃនេះខ្ញុំម្ចាស់សូមព្រះបិតាស្រាយយាងទៅកំសាន្តទីប្រៃឲ្យបានមួយថ្ងៃចាស់ណាព្រះបងបុត្រីបិតាត្រូវយល់ថាឥឡូវកំពុងតែមានភាពពឹកបងខ្មាំងសត្រូវកំពុងតែវាយលុកចូលក្នុងដែនដីនគររបស់យើងម្ល៉ោះហើយពុំបាននៅសេចក្តីសុខឡើយអញ្ចឹងហើយណាបុត្រណាបានជាព្រះបិតាមិនអនុញ្ញាតឲ្យបុត្រយាងចេញក្រៅដោយសារតែខ្លាចមានរឿងដល់បុត្ររួចចុះបិតាគិតយ៉ាងណាគណៈថាបតីមន្ត្រីរាជការទាំងអស់ក្នុងបរមរាជវាំងកំពុងតែយាមកាមតឹងរឹងល្អណាស់ក៏ប៉ុន្តែសម្រាប់រូបបុត្រមួយអង្គណាហើយចោះបើសិនជាបុត្រទទួលសំបែបនេះបិតាអនុញ្ញាតទៅចោះក៏ប៉ុន្តែបិតាក៏រួមដំណើរជាមួយនឹងបុត្រដែរណាបុត្រណាព្រះបិតាអនុញ្ញាតព្រមទាំងព្រះបិតារួមដំណើរទៅជាមួយនឹងបុត្រដែរមែនទេត្រូវហើយខ្ញុំម្ចាស់អង្គប្រកាសណាព្រះបិតាមិនអីទេណាបុត្រណាកំសាន្តលេងឲ្យបានសប្បាយក្នុងពរាជហរតីចោះអញ្ចឹងហើយព្រះលៀងទាំងអស់គ្នានាងនាងឆាប់ងើបឡើងដើម្បីមកហែហោមបុត្រីរបស់យើងយាងចូលទៅទីសួនកំសាន្តលេងឲ្យបានសប្បាយក្នុងព្រះកាយារបស់ពរាជបុត្រីរបស់យើងផងដឹងទេព្រះបិតាបញ្ជាក់ស្រីយាងតោះបុត្រI'm not afraid to die.
អូយព្រះរាជាទៀនទោះទូលបង្គំដើរយឺតដោយសារតែគុណគុណអស់ធម្មជាតិព្រឹកព្រៃហើយចាំបងឯងក៏ដើរយឺតម្លេះនេះដើរយឺតយ៉ាងហើយព្រះរាជាទៀនទោះក្រាបទូលបងឯងទេមកពីម៉ានកណាថ្លៃមិនសេះចាំបងឯងហើយបងឯងនៅធ្វើអីហេហើយទូលបង្គំមកតាមព្រះនាងដែរប៉ុនព្រះនាងយាងលឿនពេកទូលបង្គំមកតាមមកតន់អញ្ចឹងឯងបាទហ្វាយបង្គំព្រះនាងបងឯងទេបងអើយឥឡូវនេះបងបងទាំងអស់គ្នាពេលវេលារបស់ខ្ញុំមានតែមួយថ្ងៃទេអញ្ចឹងហើយយូយូខ្ញុំមកកំសាន្តទីប្រៃម្ដងបងអញជួយកាត់គ្នាទៅមើលតាពួកយើងនាំគ្នាលេងយប់ឲ្យទៅឲ្យសប្បាយអញ្ចឹងប៉ានាងម្ចាស់ចង់បង្កើតជាកម្មវិធីឲ្យបានសប្បាយហីមែនហើយអញ្ចឹងមានតែលេងនេះទេបានវាសប្បាយជីពងយកអោជីពងយកជ័យលេងជីគូថៃចាំបងអញមិនក៏និយាយអញ្ចឹងហើយនោះមិនមែនលបែងកំសាន្តទេអានេះអាលបែងឥឡូវយើងជីកត្រកវិលចាំលបែងអស់របស់អើលបែងឲ្យបងយើងមិនគួរណាលេងនៅអាលបែងស៊ីកូនថៃស៊ីអីនឹងអញ្ចឹងទីយើងមិនគួរលេងទេអ្នកនាងឲ្យសេះយើងលេងជីតោងឯងទុកតោងកុំធ្វើតោងឲ្យបើនាងអ្នកជីពីម៉ែដឹងហើយបើនាងដឹងលេងអីហើយលេងអីគេទៅគប់កំប៉ុងនៅក្រោយហ្នឹងមិនលេងតោងផងហ្នឹងទៅអីគេតាប៉ាងតាត់ពងអាម៉េចគេបងពេលលៀងខ្ញុំគេនិយាយថានេះតាត់ប៉ាងអើយទូលកុំអត់លេងឲ្យចាញ់បោកមេនាងមួយហ្នឹងចាញ់បោកយ៉ាងម៉េចចុះវេនទូលកុំតាំង3នាក់ហ្នឹងមានពងឲ្យនាងហ្នឹងផ្ទាត់ហាហើយចុះដល់ពេលវេននាងហ្នឹងមានពងឯណាឲ្យទូលកុំផ្ទាត់ហើយខំអីវាមានពងឲ្យយើងផ្ទាត់ហើយប៉ុនវាកើតមកម៉ែវាផ្ទាត់បែកហ្នឹងមែនឯណាបើពងនាងហ្នឹងញាស់ប្រេះចាញ់បាត់ហើយលេងអីខ្វាយប៉ានាងអាឥឡូវចាស់យើងសួរចិត្តអូនអូនសិនមកអូនអូនឡើងមកមកមកកូនឯណាពួកមេនំមេនាងមេពីងពីងខ្ញាដំរីលេងបុកវិយាហ្មងបាក់ពេបងបុកវិយាលេងដេញឃ្លីតបានទេបុកវិយាមកថាចង់បុកវិយាទៅបុកមកអញបុកវិយាស្អីបើអញបាក់ដងកើនៅបានមកចឹងអាមផងលេងដេញឃ្លីចាំលេងដេញឃ្លីអូគេឡើងមកទាំងអស់គ្នាទាំងអស់គ្នាមកបងសួរចិត្តមើលតើអូនឯងទាំងអស់គ្នានឹងមានសមត្ថភាពអីអត់ហើយចង់លេងអ្វីដែលចង់ឲ្យថ្វាយទៅដល់ទឹកប្រតីរបស់ព្រះនាងម្ចាស់ឲ្យបានសុបាយអូនឯងចេះលេងអីខ្លះអូនអមានប្រសាសន៍ក៏បាននិយាយក៏បានដែរលេងបិទពួនបងហ៎លេងបិទពួនលេងបិទពួនចាបិទពួនក៏បានច្រៀងក៏បានបង្ហាញម៉ូតក៏បានអញ្ចឹងហ៎បងចេះលេងបិទពួនថ្ងៃមុនហើយលេងពួនអត់ទៅពូនលោតបោកអាតបោករោលម៉ែអើយធំយើងប្រឡោកទៀតហើយមានអីរោលាឥឡូវចេះឥឡូវយើងនាំគ្នាលេងប្រឡងចម្រៀងឬក៏បង្ហាញម៉ូតអីទៅព្រោះថាអូនអូនកំពុងតែពេញវ័យនេះមានសមត្ថភាពត្រូវហើយយើងប្រឡងជ្រើសរើសសមត្ថភាពទៅយ៉ាងហ្នឹងទៅទៅក្រោយសិនអូនណាអាចាហែងប្រឡងគេអត់អានេះចំអត់ដល់ហើយអត់ប្រឡងបើប្រឡងទៅមកចំហៀង20000ហើយធ្វើវិធីកធ្វើគណៈកម្មការអញទៅយកសភៅមកចុះបញ្ជីឈ្មោះតែយកមកបាទជាបន្តបន្តទៅនេះក៏សូមអរញ្ញាតគ្រប់ជម្រាបសួរបណ្ដាលោកលោកលោកស្រីក៏ដូចជាពុកម៉ែបងប្អូនលោកយាយលោកតាដែលមានវត្តមានអញ្ជើញចូលរួមយ៉ាងច្រើនកកបាទជាបន្តបន្តទៅនេះនឹងបានជួបតារាវ័យក្មេងសម្លេងពីរោះបាទឈ្មោះមកពីផលិតកម្មនានាដូចជាផលិតកម្មថ្នោតកបុតចុងផលិតកម្មកថាធ្លុះក្តិតជាពិសេសផលិតកម្មថ្នោតផ្ទះបាញ់
តារាទាំងអស់នេះហើយដែលធ្លាប់ល្បីល្បាញតាមកញ្ចក់ទ្រូទូសខូចខូចតែគេបោះចោលផលិតកម្មទឹកហុកម៉ែរួយបន្តបន្ទាប់ក៏សូមគោរពអញ្ជើញបេក្ខនារីទី1មកនឹងពីណាទី1នឹងពីណាទីប្រមាណនេះពោះពេកយោណាមកចម្រាបឲ្យចិត្តតិចម្លើអញផ្ទះបាច់ក្បាលក្តុកយេះខ្លាចអត់លើចម្រាបសួរបាទអូយសុភ័ក្រក្រាន់បើកូនគេនេះអវ័យប្រមាណហើយវ័យឯងបងអាយុប្រមាណអាយុឯងបាទអាយុផ្លេចបាត់ហើយអញអាយុសេមិនអាចុះអាយុផ្លេចបាត់យ៉ាងម៉េចអាយុផ្លេចបាត់អាយុផ្លេចបាត់ឈ្មោះឈ្មោះឯងបងបាទឈ្មោះឈ្មោះហ្នឹងអអត់ស្គាល់ទេខ្ញុំផ្លេចទៀតហើយនេះបងបាយាកូនឯងឈួតទេអីបើឈួតបានពីអ្នកអញយើអត់ទេតែឃើញហើយហ៎ស្រោបទៀតអញថាកុំអញអើយស្អីគេហ៎មានស្រោបទៀតអាហែងទៅសេលមិនអានោះមកអត់ទេបងឯងទៅសេទៅឈ្មោះអីមិញឈ្មោះកដឿយស្រោបមកដោបស្រួយអីខ្ជិលឲ្យបងឯងបកប្រែអត់ទេគេថាឈ្មោះដែកអាលុយមិញញោមអូឈ្មោះអូយលះនងស្រូបអញចង់ហ៊ានចូលចិត្តទៀតបាទថាអត់ចេះអ្នកសេឯគូរូបអើឥឡូវបង្ហាញម៉ូតឬក៏ច្រៀងអីអូនច្រៀងក៏បានដែរបងអច្រៀងបាត់អីបាត់គេលេងភ្លេងហើយគេលេងភ្លេងហើយទៅឯនោះឆ្ងាយតិចប្រយ័ត្នស្រូបអញហែងស្ដាប់វាមិនបានឈ្មោះមីពធូននេះស្រូបអើសុំគ្រប់ជ័យជម្រាបសួរបងបាទជម្រាបសួរអាយុប្រមាណហើយកូនទួយអីស្អីទៀតណាអីទៀតហ៎16 16ហ៎ម្នាក់មិនបានរស់ទេអានោះយំឆ្លងមកឆ្លងមកហ៎ឆ្លងមកមើលអញផ្ទះຫມត់ចេញមើលរស់តែកន្លែងជាវាក់ហ៎អាយុ16ហ៎ណោះចាអញ្ចឹងឈប់សិក្សាហ៎នៅតែរៀននេះហ៎រៀនសិក្សាឯងបងអូកូនគេអត់កំណើតទេនេះហើយមើលនេះកូនគេប៉ុណ្ណឹងឃើញគេឈប់រៀនទេអនាគតទៅបើមិនទូលក្រុមលក់មិនបាច់ទេនេះហើយអស់ខ្ពស់ហើយណាណៅបងហ៎ណៅណៅហ៎ចាពោះម៉ានពោះចុងណោតដែរវាអស់ខ្ពស់ហើយប៉ុណ្ណឹងមានតែទៀបទៅវិញមើលអីមើលអីវ៉ាន់ប៉ុណ្ណាអីវ៉ាន់នេះគេអីវ៉ាន់ចាប់ហួយតើមានលុយចាប់ហួយទេអត់មែនទេចាអញលឺថាលុយចាប់ហួយអត់ទេឥឡូវអូនឈ្មោះអីអូនឈ្មោះអីឈ្មោះអូនចំបៃចំបៃហ៎បងហើយច្រៀងបាត់អីអូនស្រាមួយកែវបងស្រាមួយកែវហើយទៅមកជាហៀងហើយយើងចាប់បាត់បងតន់ចំទៀលផងទៀលរជាប់អញតប់មួយកែវមិនស្វឹងហ៎ឲ្យខ្ញុំជាប់ហើយមិនយកមិនធ្វើទេអូអញយកទេទៅកាលើផុតអាក្រមមកអាក្រមផុតឥឡូវអូអីគេពួកអាកាទឺកាទឺអញចេះដើរលឿនចោមរ៉ាយនេះទៅច្មោះចំបៃមុខដូចចែកដីអញចាំដូចផ្លែភ្នៅបាទនេះទីចំបៃគេឆ្លាក់ចែកដីអូបន្ទាប់ពីចំបៃអូសុំគ្រប់អញ្ជើញចំពួយនោះនោះបាទជំរាបសួរអាយុម៉ាន់ហើយកូន3ខួប3ខួបហ៎ណា3ខួបអូ3ខួបចាស់ជាងយាយអញទៀតហ៎3ខួបធំម៉ែ
3 ឆ្នាំហ៎3ឆ្នាំបើឈប់បើណានៅអេហើយលើជ្រៀងមកអីអូនអូឈ្មោះអីឈ្មោះអីឈ្មោះកូនណាអាឈ្មោះអត់ដឹងជ្រៀងបាត់អីអូនដឹងឈ្មោះចម្លែកចម្លែកហ៎ពួកនេះដូចភ័យភ័យដូចដាវជាន់ពេកហ៎យប់នេះខ្ញុំចង់ញ៉ាំស្រាយប់នេះចង់ញ៉ាំស្រាណាអាចទៅចាំបន្តិចទៀតចាំអញទិញឲ្យ1លីត្រអូបន្តបន្តមកទៀតមួយនោះស្រាមកកែវឥឡូវមួយនេះចង់ញ៉ាំស្រាកញ្ញាទៀបស្រឡះអេអើលើកដៃឡើងរំមនុស្សឯកុំរិញគុំវាឡាវាណាចាំបងមនុស្សហ៎42ហ្នឹងអើយ42បង2មិនចេះថាអាយុម៉ានហើយអូញុំអាយុ5អាយុម៉ានកូនឆ្លើយភងភងមកអេអាយុណាមានទូចយោអាយុ5 15ហ្នឹងណោះអា15ហើយហើយអូយអញឲ្យដឹង15ចាំក្តោបឥឡូវឈ្មោះអីកូន15ក្តោបឈ្មោះអីខ្ញុំឈ្មោះស្រីនូស្រីនូហើយជ្រៀងបាត់អីមិនខ្នូកូនខ្នែនអូនមិនខ្នែតអូនមិនខ្នែតចៅយាយខ្ននបងវាបន្ទាត់ឈ្មោះមិនខ្នេចឈ្មោះអូនមិនខ្នួនអាទៅចំទៀលបាត់អីឈប់អាននឹកមើលសិនអូយអញឲ្យកូនឲ្យកូនចំទៀលជ្រៀងបាត់អីមិនខ្មោច7ថ្ងៃបងខ្ញុំច្រៀងបទកលេងភ្លេងហើយហេតើច្រៀងទៅដើមគេមិនគេច្រៀងរួចហើយដល់បទទៅនោះមួយនោះច្រៀងហើយអូនឯងច្រៀងបទអីសេងទៅច្រៀងបទច្រៀងបទ20ឆ្នាំក្នុងគុកអីទៅអូនអាលូតអីក៏កើតទេនេះអញអើយរបូតរបូតទៅមិនចេញយីវ៉ាន់អញទេហើយច្រៀងបទអីកូនដោបទបាត់ឯណាទៅព្រំចារីហ្នឹងបាត់ចាន់អើយអាចាន់អើយទៅមកជាហៀងបាទបន្តពីបៃខណារីបានមករេញនាមសັບឈ្មោះរួចរាល់ហើយក៏សុំអញ្ជើញសាក់សពនៅជាក្រៀងក្រៀងនោះងាប់ពេះឯងមើលមកផ្លែតដូចខ្មោចអាជួបជាមួយនឹងបៃខជនអើយអញ្ញាអាខ្មោចដុតស្ទើមេតសួរអ្នកជួរណកម្មការបាទអ្នកជួរបាទលើកដៃឡើងរំហៅហៅខ្ញុំមកធ្វើអីអូខ្លែងមកប្រឡងខ្ញុំរៀងហ៎អូចឹងអើអឈ្មោះអីលោកអាងាប់អីអាតៃហោងនេះអា20000ណៃជួរមិនបានជេរខ្ញុំអូជួរឲ្យជេរអញធ្វើអីបាទជំរាបសួរបាទអ្នកជួរលោកបៃកជនលោកឈ្មោះអីដែរទៀតអាងាប់ប្រងវាយលេងមកអស់ម៉ាន់លុយវាយអានឹងចេញមួយអាម៉ាឈ្មោះអីអាបើទៅនោះចេញមកអូនឯងទៅនោះកូនអញសួរឯងឈ្មោះអីអាងាប់អាជាប់ច្បាស់អីសួរតែម៉ែដាក់ឲ្យដាក់ឈ្មោះអីអាងាប់អញមិនបានគេសួរស្រួលពូលអញមិនបានមួយទៀតអាចចង់ប៉ះចង់ណាស់អាក្រក់ម៉េះអញសួរឈ្មោះដើម្បីនោះចូលអឹមជីស្បែកកែឈ្មោះក្នុងជីទៀតមកឲ្យខ្ញុំសិនមកចាំខ្ញុំប្រាប់កុំឲ្យវាយឈ្មោះក្នុងជីទៀតឈ្មោះអីឡើងមកសួរមក
អញដេកសួរវិញអញចុកជើងអញមកអីអាងាប់អីអាងាប់មិនទាន់អញនេះតកូលឈ្មោះអាឯងខ្ញុំឈ្មោះងាប់យីហេបាញ់អើប៉ណ្ណឹងសឯងដូចខ្វះឈ្មោះដាក់អាខ្មោចងាប់បកោកអាអើយអាងាប់អឺអឺបានហើយអាងាប់ចងកអាងាប់ក៏ចំទៀលចម្រៀងនេះណោះច្រៀងបាត់អីម៉េចច្រៀងបាត់អីបាត់អីបាត់ទៅអាបាត់អីបាត់ទៅទៅមកចម្រៀងសិនបាត់នឹងចេញថ្មីហែចេញថ្មីបាត់អីបាត់ទៅអូសូមក្រុមអញ្ជើញបែកខ្នារីទី1ច្រៀងបាត់អីបាត់ទៅបាត់បាត់អីហែមិញអាបាទពេលលេងធោនេះស្រូបចាមេអវ័យស្រូបអូកញ្ញាបធោនេះស្រូបរីករាយទស្សនាក៏ដូចជាសណ្ដាប់ជាមួយកញ្ញាអីវ៉ាន់ស្រូបគេច្រៀងថ្មីទៅបងហាច្រៀងថ្មីទៅច្រៀងវាខុសពីយំច្រៀងខុសពីយំហ៎អាយំខុសពីញ៉ៃច្រៀងផងអេអញធាក់កាប់មុខតែឡូវបាត់អត់ដឹងថាគេច្រៀងធ្វើម៉េចឥឡូវច្រៀងអញអ្នកធ្វើបងរាប់ឲ្យចា1 2 3 1 2 3គេលេងភ្លេងហើយគេលេងភ្លេងហើយអស់មករវាកាយការផងអស់មករវាដាក់ទៅនឹងពេកអញជ្រឹកទៅខត់តង់ហើយណាខត់តង់ហើយណាដោយសារត្រូចចេញអូនឯងមិញតដាក់អញ្ចេះបានច្រៀងចេញអេចាំបាច់ខ្ទប់អញ្ចឹងកំច្រៀងចេញបងបាយខ្ញុំធ្វើណៃអញ្ចឹងអារាំផងហ៎រាំសាម៉េចគេលេងភ្លេងហើយគេលេងភ្លេងហើយអស់មករវាអស់មករវាហើយអាថ្ងៃនេះប្រហែលជាស៊ីបាយឯយ៉ាតាចាំទទួលរង្វាន់3ជើងកាប់មុខកហិតហិតទឹកដមសំនៀងពីរស់កាយវការសូនបន្ទក់រង្វាន់ដែលត្រូវទទួលបានថ្នោតទុំមួយនេះមកប្រឡងដែរកូនណាឡើងមកអត់ប្រឡងហ៎ហើយទៅណាហ្នឹងអោអាបែកបែកបែកកានារីបន្តបញ្ញាប់ងាល់ទៅយករង្វាន់មានក្តីមួយជីវិតនេះអើចិត្តអញឃើញ20ឆ្នាំហើយនៅតែប៉ុណ្្នឹងហ៎ចំទៀលស្រាមើកែវចាំមើវាច្រៀងបានប្រមាណម៉ាត់1 2 3ស្រាមួយកែវលើកជួនសង្សារសំឡេងពីសាព្រោះមើលអញពើមលួងមើលកែវស្រាក៏ឆ្ងាញ់រុំអូនក៏ស្រងស្រាក៏ឆ្ងាញ់រុំក៏ស្រងអាហោអ្នកចម្រៀងសិតតែអត់គ្រប់ទឹកអាខ្លះច្រៀងផងសើចផងអាខ្លះយំទៅបាទទទួលរង្វាន់បានអីបងបាន3ម៉ោងបានកែបកង់មួយទៅកញ្ញាចំបៃបានលាចាក់លោកនេះទៅបៃខនារីបន្តជាបន្តបៃខនារីបន្តហើយឲ្យលឿនកូនកុំភ័យពេកបើលុយសេវាដៃ2ដៃ3អាចទៅចំទៀលបាត់អីអ្ហ1 2 3យំនេះខ្ញុំចង់ញ៉ាំស្រាមិនមែនដោយសារនាងណាឈ្មោះស្នេហាទេណាព្រឹងខោហើយខោហើយចង់ចៃខោហើយខោហើយចង់ចៃអីអើខោហើយឆោមឆ្លៅខោប្រោលហើយពឹងចង់ញ៉ាំស្រា
អឺមែនបីណាណាយកនេះខ្ញុំចង់ញ៉ាំស្រាមិនមែនដោយណាដោយសារខ្ញុំឃ្លានជាប់ហើយអ្នកឯងហ្នឹងកូនទៅទៅជាប់ឲ្យស្លាប់ចុះទៅផុសឃុំថ្មីបន្តបន្តមកពីមនុស្សទាំង3រូបបានផុតទៅហើយឥឡូវចូលដល់ម្រិញកងវែលអីនេះមិនមកកណាត់អត់មិនមិនមិនខ្ញុំពើទៅអីជប់ជាមួយនឹងបៃខនារីមនុស្សកើតស្ទើរតើណាគេថាប្រពួតតើអើយអញនៅតមកទៅទៀតលេចហើយងើបឡើងខ្ញុំកណោបកបាញ់យោហ៎ជិះរៀងកូនដល់វាទៅមកស្រែកមកអេបូនឯងមកចំហាញ់ដាក់អញនេះទៅទៀតគេហ៎ដាក់អាគេចាញ់ជេកអូតាកូនតាជិះរៀងតាចាំពូឲ្យលុយធីប1 2 3បាញ់ឲ្យលុយធីបឲ្យលុយធីបឲ្យ 15,000 អពូអញអត់ធ្វើញយខ្ញុំថាចំទៀលទៅថាចំទៀលទៅ1 2 3អញរាប់3ដងទៅហាបាយឲ្យកូនជ្រៀងជ្រៀងអូទៅអើយអូកាយវការនៅទៅនងឲ្យមើលអូកាយវការអត់ទៅណាឆ្ងាយពីច័ន្ទណាអូបាត់ដួងច័ន្ទរួមលបាំអាកុយវាអស់ភ្លើងឯអើយមីក្រូគូ75ឲ្យលឿនបាត់ដួងច័ន្ទវារួមមកចេញមកចេះអើយកូនបានទេឯងផងយងមកអាចទៅទៅព្រោះឲ្យកូនណាចាំទៅជើងដាក់ពីងអាបាត់អីច័ន្ទអើយរស់ខ្ពស់ម្លេះណោអើយអញឯងអញគេចាន់គេកាយបកាទៅលើមេឃឯងចាន់អើយបើថាមិនបានកាយបកាទៅលើមេឃគូវាជ្រៀងឲ្យលឺតិចណាដូចចាន់ចាន់ស្អីនៅអែលទៅរាវចាន់ហើបន្តបន្តពីចាន់ធ្លាក់ដល់ដីក្ដុកបាទសុំអញ្ជើញបៃខជនបៃខជនអាហ្នឹងតស៊ីខ្សែតៃទៀតអរណូចខៃលិចណាខ្សែតៃខ្សែតៃណាណាវាយាយម៉ាអញហែងអញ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 វាយខាងគួលអូឡើងមកចំទៀលលឿនណាហៅណាគេហៅអាហែងហ្នឹងមិនដល់ចំឈ្មោះអាហែងនោះហែងឈ្មោះអីបាញ់អាងាប់គ្រប់អញ្ជើញលោកអាងាប់មកអូយមើលដំណើរណោះអាបាទឥឡូវនេះឃើញថាគណៈកម្មការលេលើបានប្រកាសឈ្មោះបេក្ខនារីអស់ទៅហើយចូលណឡាយដល់ខ្ញុំបាទប្រុសស្អាតរូបក៏សង្ហាឡើងមានវិចារបន្តិចលិចនឹងឡើងមកច្រៀងជូនទស្សនិកជនអើយជឿជាក់អណោះក្មេងតូចក្មេងតូចជឿជាក់អណោះប៉ិន